ដើម្បីចូលរួមចុះផ្សព្វផ្សាយទីផ្សារក្នុងខេត្តស៊ីមរៀបនាព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2020ខាងមុខនេះថ្នាក់ដឹកនាំក្រុមហ៊ុនរាជនីសម្រស់និងតំណាងចែកចាយផ្នែកខេត្តទាំងអស់នឹងបន្តចុះទៅគោលដៅនៅខាងមុខផ្សារលើធំថ្មីក្រុងស៊ីមរៀប ដើម្បីជួយផ្សព្វផ្សាយផលិតផលថែរក្សាសម្ផស្សរាជនីសម្រស់ជូនដល់បងប្អូនប្រជាពលរដ្ឋអ្នកខេត្តស៊ីមរៀបដើម្បីជ្រាបកាន់តែច្បាស់អំពីអត្ថប្រយោជន៍ដោយឡែកបងប្អូនចង់វិនិយោគចំណេញប្រាក់លើស 100% លើការលុយរីសូមអញ្ជើញកញ្ចប់ស្រុក 1,700 ដុល្លារថែមជូន50%ចំពោះការគ្រប់គ្រងស្តុកនិងដេប៉ូចំណេញ5,000,000ក្នុងមួយឈុតមួយដុល្លារសម្រាប់ការណែនាំផ្ទាល់ប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍ក្នុងការវិនិយោគកញ្ចប់ស្រុកសូមតាក់ទងលោកស្រីសេងសុជាតិតំណាងចែកចាយផ្នែកខេត្ត ស៊ីមរៀប ទូរស័ព្ទលេខ 010 0903 325 សូមអរគុណ